ច្រឡំតោះទីដាក់4មានន័យថាយើងដាក់2ជួរដេក4ជួរឈរចឹងក៏បានដែរអញ្ចឹងយើងឆែកទៅដាក់ចូលដល់4ដើម4ជួរ4ជួរឈរ4ដើមហ្នឹងណាអញ្ចឹងយើងអាចដាក់3 3 3 3 2ចឹងទៅមានន័យថាយើងដាក់6ដើមអញ្ចឹងបើ3 2អញ្ចឹងមានន័យថា2ជួរដេក3ជួរឈរអញ្ចឹងមានន័យថា3 3ចា៎ណា3 3ដើមតោះពីយើងដាក់ចឹងមកយើងបានវា OK ហើយ OK ហើយអញ្ចឹង B OK ហាស់យើងហាស់ minimum អញ្ចឹង532អញ្ចឹងយើងប្រកួតវាឡើងទៅ550អញ្ចឹងចុងក្រោយមុខកាត់ដែលយើងកណនាបានគឺមុខកាត់ប៉ុន្មាន2 3ទឹក5ទឹកកន្លះណាទប់ជាមួយនឹងមុខមកបាន250ចឹងទេយើងចង់ឡើងយើងទៅឆែកមើលគេទៀតយើងទៅឆែកមើលតើមុខកាត់ហ្នឹងយើងជាប់ជាប់អញ្ចឹងយើងឃើញវាមិនវាបានប៉ុន្មាន271ហ៎ចាចារបស់ design ហើយហើយបន្តមក analyze អញ្ចឹង analyze ដៃទល់មិនណាពេលយើង design ហើយយើងដាក់មួយពេលដាក់ប៉ុន្មាន3 3យ៉ាងណាចុងមកកាត់យើងស្គាល់ហើយ550ណា3យើងស្គាល់ណា300ចឹងចង់ analyze យើងតាមកាត់នឹងប៉ុណ្ណឹងវាតុបប្រមមកបានไหมរកវាបានវាគឺអីមកកាត់ដៃទល់អញ្ចឹង200 AC អត្រាទីវាបានណាអញ្ចឹងយើងបានរៀននៅក្នុងជំពូកមុនហើយសម្រាប់ការវិភាគភ្នំចៅកង្កែដៃទល់អញ្ចឹងយើងវិភាគទៅយើងឃើញថាភ្នំហ្នឹងគឺតុបមួយម៉ោងបាន271ដែលម៉ោងចាក់ស្ដែងតាមប្រហែល200 250អញ្ចឹងជាប់អត់ជាប់មានសមត្ថភាពហើយទៅលើអញ្ចឹង design យើង analyze មើលតើភាពធន់វាតុបមួយនឹងកម្លាំង MO ជាប់អត់ចឹងភាពធន់តុបមួយ MO ជាប់ជាប់ចប់ប៉ុណ្ណឹងមុខកាត់ហ្នឹងគឺ3ទឹក5ទឹកកន្លះទប់ជាមួយនឹងម៉ោងបាន240ណាអញ្ចឹងនៅក្នុងការកណនាដោយវិធីសាស្ត្រទី1ហ្នឹងមានន័យថាយើងសន្មត់យកប៉ុន្មានក៏បានដែរមិនមែនប្រកាសថាសន្មត់3ទឹក4ទឹកកន្លះយើងអាចសន្មត់យកផ្សេងក៏អាចជាប់ដែរណាខ្ញុំអាចយក B តែ250ក៏បានដែរខ្ញុំសាកល្បងយក B 250អញ្ចឹងខ្ញុំទៅមើលតន័យតើវាឃើញប្រមាណដើមវានឹងអូតូយើងតែម្ដងណា250ក៏ឃើញតែ6ដើមដែរណាអញ្ចឹងបើ250ឃើញ6ដើមអញ្ចឹងអីគេយើងដាក់3 2 3 3មួយជួរ3មួយជួរ3យើងទៅមើល B មានចូលចូលអត់អូខេអញ្ចឹងបើយើងដាក់250ក៏ចូលដែរចឹងហ៎ B មានតែ213ទេអញ្ចឹង B ចាក់ស្រ័យហ្នឹង250ចឹងអញ្ចឹងមកកាត់ហ្នឹងជាប់អត់យើងទៅមើលទៀតយើងទៅមើល check analyze វាមិនឡើងវិញមើលជាប់អត់263អញ្ចឹងអានោះ200ប៉ុន្មានអាមួយ250វាមិន263អញ្ចឹងមកកាត់2ទឹកកន្លះ5ទឹកកន្លះក៏ចូលដែរទៅលេអញ្ចឹងសេវជាងមុនតិចឯងអញ្ចឹងមានន័យថាយើងនៅពេលដែលយើងយើងទៅ design យើងអាចដូរវាណាថាបើយើងបន្ថយតិចតើវាជាប់អត់វាសំចៃជាងមុនទេបើយើងប្រើ3ទឹក5ទឹកកន្លះវាខាតអស់ហ្មងខាតដល់កន្លះទឹកកន្លះទឹកបាត់ហើយព្រោះយើងប្រើ2ទឹកកន្លះក៏ជាប់ដែរហ្នឹងចឹងលេអញ្ចឹងយើងបន្ថយទៀតមើលចុះបើយើងបន្ថយទៀតមើលតើបើយើងបន្ថយមកត្រូវមិនគេយើងសន្មត់ B តែ400បានអត់ចាំមើលយើងសន្មត់ D 400បានអត់អត់បានទេសន្មត់ D 400វាចេញមក NA ដោយសារអីគេភាគរយដៃយើងវាធំជាងម៉ាក់ទៀតអញ្ចឹងអត់បានទេចឹងលេអញ្ចឹងបើអត់បានមានន័យថាអស់តំណឹងអញ្ចឹងសន្មត់450ទៅអញ្ចឹងមកកាត់ដែលសំចៃផុតគឺ2ទឹកកន្លះ5ទឹកកន្លះទុកមួយម៉ោងបាន250ចប់អញ្ចឹងក្នុងវិធីសាស្ត្រទី1គឺការកណនាគឺរបៀបហ្នឹងណាអញ្ចឹងគ្នាយើងមានកន្លែងណាយើងអត់ចេះចងអត់នៅក្នុងកន្លែងហ្នឹងតោះអញ្ចឹងកន្លែងអត់ចេះចងខ្ញុំគិតថាកន្លែងនេះយើងចូលកន្លែងនេះមែនទេស្អីគេមាន NA on error អីណានេះមែនទេអើយើងដែរដែរហ្នឹងនេះចុចតែរូបមន្តធម្មតានេះចុចលក្ខខណ្ឌធម្មតាណាវាយពាក្យមកចុចលក្ខខណ្ឌធម្មតាបញ្ហាចាក់កន្លែងនេះមិនក៏ត្រូវដាក់អីគេម៉ូតអីណា NA on error អីណាអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងតាមពិតយើងមិនចេះមិនអញ្ចឹងអីយើងចែករកចំនួនដើមយើងគ្រាន់តែយកអីគេយកកាឡាផ្ទៃដែកចែកជាមួយនឹងគេកាឡាផ្ទៃត្រូវការចែកកាឡាផ្ទៃដើមទៅឃើញចំនួនដើមហើយយើងវាយពាក្យ cell ពីមុខពាក្យថា cell ហ្នឹងមានន័យថាបង្កត់ឡើងបង្កត់ឡើងនៅក្នុង market ពាក្យថា sell ហ្នឹងគឺប្រកួតឡើងព្រោះចាក់ស្ដែងវាតែប៉ុន្មានចាក់ស្ដែងវាមិនមែន6ដើមទេមែនទេតែ5ចុចប៉ុន្មាននេះ5ចុចប៉ុន្មាន5.94ទេឃើញទេអញ្ចឹង5.94នេះយកប៉ុន្មានដើមមិនយក6ដើមយើងមិនប្រកួតឡើងអញ្ចឹងយើងវាយពាក្យ sell នៅពីមុខណាយើងចង់ធម្មតាមកណាខ្ញុំវាយយើងវាយធម្មតានិយាយទៅដើម្បីចុចដើម្បីតាំងនេះយើងវាយមក n n នេះគេយើងតាំងដែរ ns 10.2មកស្មើវាយពាក្យ sell sell c e i l បើកវងកញ្ចក់មក as ចែកជាមួយនឹងគេចែកជាមួយនឹងផៃចែកជាមួយនឹងផៃគុណជាមួយនឹងគេគុណជាមួយនឹង vs ការ៉េ vs ការ៉េចែកនឹងគេចែកនឹង4ណាតោះមកយើងដាក់វងកញ្ចក់មួយទៀតណាហើយយើងជួយសញ្ញាស្មើមកចឹងទេអញ្ចឹងយើងវាយពាក្យថា sell sell មានន័យថាបង្កត់ឡើងណាមួយទៀតបើចង់បង្កត់ចុះយើងប្រើពាក្យមួយទៀត floor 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 គឺបង្កត់ចុះ បើយើងវាយពាក្យថា floor គឺប្រកបចុះវាយពាក្យថា cell គឺប្រកបឡើងអូខេចឹង floor ប្រកបចុះ cell ប្រកបឡើងប៉ុន្តែយើងនៅក្នុងលក្ខខណ្ឌនេះយើងត្រូវប្រកបឡើងយល់ទេបើឃើញលើសមានន័យថាបើឃើញក្បៀសយើងត្រូវប្រកបឡើងហ្មងចឹងយើងវាយពាក្យ cell មកយល់ទេតែពិតជាស្រេចតែប៉ុណ្ណេះមិនចឹងហីតែប៉ុណ្ណេះបានទេមិនចឹងមិនចាំបាច់ដាក់ on error ទេបាច់ដាក់ក៏បានដែរយល់ទេកូដដៅយើងគឺដាក់តែប៉ុណ្ណេះក៏បានដែរចែកមកយល់ទេចែកមកឃើញហើយតែបើសិនជាឧទាហរណ៍ថាបើសិនជាវាបើសិនជាយើងប្រើមកកាត់នឹងទៅភាគរយដៃវាវាលោតនេះអូខេពេលវាលោត inappropriate នេះចាអានេះវាអីគេក្លាផ្ទៃនេះវាអត់មានទេព្រោះអីគេភាគរយដៃនឹងវាលើសភាគរយដៃមិនមែនដៃតូចវាចូលដៃដៃគេដៃដុំអញ្ចឹងហើយវាអត់ចាប់នេះទេអញ្ចឹងវាចាប់ inappropriate steel នេះអញ្ចឹងបើចាប់ហ្នឹងអាកន្លែងនេះវាលោតក្រហមវាអត់ចេញអីទេអញ្ចឹងហើយខ្ញុំមិនចង់ឲ្យវាលោតក្រហមខ្ញុំដូរពីឲ្យវាលោតក្រហមនេះទៅជាពាក្យថា n លើ a not applicable มันប្រើប្រាស់ទេបើសិនជាយើងចូលលក្ខខណ្ឌនេះយល់ទេអញ្ចឹងដើម្បីចុចអាហ្នឹងធ្វើម៉េចធ្វើបើចង់បាន style ហ្នឹងធ្វើម៉េចទេឃើញវាលោត n លើ n លើ a បើយើងប្រើ software ពេលខ្លះ software វាចេញមក ng not given ណា not good ក្នុង software តែនៅក្នុង market យើងអាចតតាំង not good ក៏បានដែរមានន័យថាអត់អត់អត់ល្អឬអត់ត្រូវយើងតាំងឈ្មោះអីក៏បានដែរអាហ្នឹងគាត់ថាឈ្មោះសម្គាល់ដែរតែ n លើ a ហ្នឹងយើងប្រាប់ថា not applicable មានន័យថាមកកាត់ហ្នឹងភាគរយដៃវាវាលើសភាគរយដៃគេអឺភាគរយដៃវាលើសភាគរយដៃមកអញ្ចឹងវាអត់អាចចូលដៃតូលបានទេចឹងទេអញ្ចឹងវានឹងចេញ n លើលើ a ហ្នឹងតែម្ដងខ្ញុំចង់ឲ្យចេញអញ្ចឹងអញ្ចឹងដើម្បីចង់ចេញអញ្ចឹងធ្វើម៉េចចុចធម្មតា ns ស្មើស្មើបើកមិញកដលមក n ចែកធម្មតា a ធ្វើម៉េចយកពី on error នេះមកគឺនៅក្នុងលក្ខខណ្ឌនេះគឺមានពី on error on error cell cell នៃ AS ចែកជាមួយនឹង pi ទៅជាមួយនឹង pi គុណជាមួយនឹង vs លើជាការ៉េចែកជាមួយនឹង4បើកបិទវាចោលវិញណាអញ្ចឹងបានអូខេអញ្ចឹងខ្ញុំចុចសញ្ញាស្មើមកអញ្ចឹងយើងយកពាក្យ on error នេះមានន័យថាបើសិនជាវាអាកន្លែងនេះវាលក្ខខណ្ឌ inappropriate វា error ចឹងកន្លែងនេះវាចេញពាក្យ n លើ a ដែលប្រាប់ថាអត់អត់ប្រើប្រាស់អញ្ចឹងយើងគាត់តែឃើញចម្លើយចឹងភ្លាមយើងដឹងថាអូមកកាត់ហ្នឹងក្លាប់ក្លាប់តិចដៃរបស់វាគឺមិនមែនចូលដៃតូលទេអញ្ចឹងយើងក៏ដូរមកកាត់ទៅវា auto យើងតែម្ដងអញ្ចឹងយើងអាចដូរសន្មត D មក450វិញទៅបានបាន OK ណាអញ្ចឹងយើង OK អញ្ចឹងរបៀបចុចអាហ្នឹងចេះចេះណាប្រាប់វិញ OK អាផ្សេងផ្សេងទៀតគឺដដែលដដែលទេណាអត់ចាំបាច់អឺបរៀនចុចមើលទៀតទេព្រោះវាដដែលវាធម្មតាសាមញ្ញបាទចុច on error មកវាយពាក្យវាមកហើយបន្តមកចុចពាក្យ on error មកមើលតហ្នឹងមើលតហ្នឹងបាទនេះតហ្នឹងឥឡូវខ្ញុំចុចម្ដងទៀតទៅចុះតោះអញ្ចឹងយើងតាំងយើងតាំងមកណាអញ្ចឹងយើងតាំងមក n សញ្ញាចុចមក s អាចុចនេះគឺអា subscript ហ្នឹង shift ចុច2មកស្មើអញ្ចឹងយើងវាយពាក្យថា n លើ a ឬក៏យើងដាក់ពាក្យអីផ្សេងក៏បានដែរយើងដាក់យើងដាក់ not good ចឹងបានណា not good អញ្ចឹងយើងចុចពាក្យនេះយើងចុចអា program នេះយកពាក្យ on error នេះ on error យល់ទេអញ្ចឹងយើង cell នៃអីគេប្រកួតឡើងនៃ a ចុច s ចែក pi ចុច pi គុណជាមួយនឹង vs កັບចិត្តដៃលើជាការ៉េចែកជាមួយនឹង4បិទវងកញ្ចក់វិញមកអញ្ចឹងចុចសញ្ញាស្មើមកណាយល់ទេចឹងបើសិនជាវាបើសិនជាវាចូល inappropriate វានឹង error ហើយយល់ទេចឹងវានឹងចេញទៅថា not good ឬក៏ n លើ a យើងហ្នឹងហើយយើងដាក់អីក៏បានដែរយល់ទេចឹងបើឧទាហរណ៍ខ្ញុំប្រកបអានេះខ្ញុំយកតា B តា400ឯងអញ្ចឹងដល់ពេលបើយកតាយក D វាតូចពេកអញ្ចឹងវាត្រូវការកលាបផ្ទៃដៃច្រើនដល់ពេលត្រូវការកលាបផ្ទៃដៃច្រើនវាត្រូវការភាគរយដៃច្រើនលើសពី maximum ទៀតវានឹងចេញពាក្យថា inappropriate ណាអត់អាចទេអត់អាចចូលដៃតូលទេអញ្ចឹងបើអញ្ចឹងវានឹងចេញពាក្យថា not good ណាខ្ញុំចង់ថា not good អត់ល្អអត់បានទេអត់ត្រូវណាឬក៏យើងដូរមកដាក់ពាក្យថាអឺ not true មិនពិតមិនត្រូវអីក៏បានឬក៏យើងដាក់ពេចថា not applicable ហ្នឹងក៏បានដែរ applicable អត់ប្រើទេអញ្ចឹងទៅព្រីមកកាត់វិញណា not applicable យើងដាក់ពាក្យអីចេញពាក្យហ្នឹងឲ្យយើងណា OK អញ្ចឹងយើងចេះចង់អាពាក្យហ្នឹងខ្ញុំប្រាប់យើងមិញឥឡូវយកមកដើមវិញណាលុបប៉ុណ្នេះចោលវិញអញ្ចឹង copy អានេះដាក់វិញ OK អញ្ចឹងចុចមកញ៉ាស្មើមកវានឹងចេញឲ្យយើងហើយ តោះអញ្ចឹងមិញមកកាត់ដែលយើងកណនីជាប់គឺ3 2ទឹកកន្លះ2ទឹកកន្លះ5ទឹកកន្លះដែល D យើងសន្មត់យក4ទឹកកន្លះទើបជាប់ណាតោះអញ្ចឹង OK ដូចជាមានកន្លែងណាត្រូវឆ្ងល់ទៀតទេអានេះមានអីខ្ញុំពរៀនចុចហើយអានេះវាយទៅរូបមន្តធម្មតាទេអានេះធម្មតាដែរណាចុចពាក្យ sell ហ្នឹងណាអញ្ចឹងនៅក្នុង market floor floor គឺប្រកួតចុះ sell គឺប្រកួតឡើងណាអញ្ចឹងនេះដដែលដដែលទេចង់អត់មានអីទេណាចុចដដែលដដែលទេអញ្ចឹងសម្រាប់ការកណនាធ្នឹមចតកោណកែងរងការពុតបង្កោងដែលដែលក្នុងករណីរបស់យើងជាធ្នឹមដៃតូលដោយវិធីសាស្ត្រទី1មានប៉ុណ្ណឹងណាអញ្ចឹងយើងចាំតាមដានវិធីសាស្ត្របន្តទៀតគឺវិធីសាស្ត្រទី2ម្ដង។